បាទជារៀបសួរបាទណែអត់ទៅអ្នកម្ដាយឈ្មោះអីដែរយាយម៉ែតបាទកាត់អត់មានយាយបាទបាទកាត់មានណែកាត់ឈ្មោះម៉ែតបងប្អូនបាទអត់ទៅអ្នកម្ដាយទៅជួនមិនដែរហ្នឹងអ្នកម្ដាយប៉ែតបីប៉ែតអូនណាបាទប៉ែតបួនហើយរងថ្ងៃប្រកបមុខលបអីដែរមានរួចអីទេអត់មានណាគេជួលទៅស្ទូងទៅដកអីបាទអត់មានទៅធ្វើការត្រាវយអីគេទេ អ្នកបណ្ដើបាទបាទអ្នកម្ដាយទៅថៃទៅបាទសំមាលទៅបងប្អូនហើយនិយាយនេះគឺថាលោកដូចជាម្ដាយខ្ញុំតើបាទបាទកាត់ចំណាស់នឹងហើយមានធ្វើកាយកាទេបាទកាត់មើលមិនឃើញទេកាត់លងិតបាទនៅសំជ្រាបតាទេនេះលឹមភេងនឹងលោកតាលឹមភេងនឹងហើយនឹងតាន់អេងបាទ ແນ່ພະຍາຍາຍຊ្មោះຕັນເອງບາດລົກຕາລຶມເພິງນັ້ນນັ້ນພະຍາຍາຍຊ្មោះຕັນເອງໃຫ້ນັ້ນກົ້ນຈ້າວບາດດອລເວນບາດບານອຸປະທໍາ 150 ទឹកស៊ីវមួយយួរទឹកត្រីមួយយួរសាច់ជ្រូកនោះណែមកកឡូបាទនំនំមធុងបាទហើយនឹងមីនឹងបីកេះបាទដល់អញ្ចឹងគឺថាលោកម្ចាស់ទៀនដែលមានទំនុកចិត្តផ្ញើដល់មកខ្ញុំហ្នឹងគឺថាខ្ញុំបានយកមកជូនអ្នកក្រីក្រហើយណែកើតពីនេះអីឯង ទឹកណែទឹកប្រាក់នៅសល់ប្រមាណសល់ប្រាំដុល្លារបាទសល់ទៅដប់បួនម៉ឺនបាទសំជូនបាទជូនទៅអ្នកម្ដាយបាទបាទក្រាន់ទិញឆ្នាំទាំងកៅទិញអីកប៉ិកកប៉ុកណែអ្នកម្ដាយណាបាទខ្ញុំបាទខ្មែរខោហូមតំណាងឲ្យចប់រស់ជនឈ្មោះលឹមលោកតាលឹមភេងនឹងហើយនឹងលោកយាយតាន់អេងនឹងកូនចៅ បាទតំណាងឲ្យគាត់សូមជូនពរដល់អ្នកម្ដាយសូមសុខសប្បាយសូមកំបីមានរោគាព្យាធិណាអ្នកម្ដាយណាបាទបាទហើយខ្ញុំបាទក៏តំណាងបាទខ្ញុំបាទខ្មែរកោហូមសូមថ្លែងអំណរអគុណដល់លោកតាលឹមភេងនឹងលោកហើយនឹងលោកយាយតាន់អេងនិងក្រុមកូនចៅដែលបានមានទំនុកចិត្តមកលើខ្ញុំបាទខ្មែរកោហូមដែលបាន ជួយផ្ដល់នៅថាការនេះទៅដល់លោកម្ចាស់បានលោកយាយបានលោកតាឬក៏ទូរគុតជនគ្មានកូនគ្មានចៅយើងបានឧបត្ថម្ភជួយនឹងខ្ញុំបាទអរគុណមែនទែនដល់បងប្អូនមានទំនុកចិត្តមកលើខ្ញុំបាទឥឡូវនេះ100នឹងខ្ញុំបានប្រគល់យកមកជូនហើយបាទគឺថាតាមសំណពរម្លាយសូមបងប្អូន ទទួលនៅពរជ័យពីខ្ញុំបាទបាទសូមជូនពរសូមឲ្យលោកម្ចាស់ទៀនបានជួបតែសេចក្តីសុខចម្រុងចម្រើនរស់ស៊ីមានបានបាទអរគុណច្រើនបាទនេះបាននេះជាទិដ្ឋភាពបងប្អូនជិតខាងដែលបានលោកអបានឃើញលោកយាយទទួលបាននៅអំណោយបាទគាត់មិនបានទេប៉ិនគាត់អដែរបើឲ្យគាត់ទៅបែកគាត់អដែរបាទប៉ិនយើងមិនឲ្យទេបាទ បាទហើយនេះប៉ិនកាត់អជួសបាទនេះហើយដែលអ្នកចិត្តខាងអ្នកភូមិផងលបងជាមួយបាទបាទអរគុណជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទលាមែនហើយបាទបាទ